ដែរបងប្អូនទាំងអស់គ្នាចាថ្ងៃនេះនាងខ្ញុំនឹងបង្ហាញបងប្អូនពីរបៀបធ្វើឆាក្អៅឈូកចាជាមួយនឹងបង្គាចាហើយគ្រឿងផ្សំរបស់យើងមានខ្ទឹមសស្លឹកខ្ទឹមប្រេងខ្យងប៊ីចេងស្ករនិងស៊ុបខ្នុរចាឥឡូវនេះសូមបងប្អូនតាមដានមើលវិធីធ្វើទាំងអស់គ្នាចាឥឡូវនេះគឺយើងដាក់ឆ្នាំងទឹកក្តៅសិនបន្ទាប់មកយើងចាក់ប្រេងឆាចូលជាយើងទៅបានក្តៅហើយយើងដាក់ខ្ទឹមសចូលមកចាឥឡូវនេះខ្ទឹមយើងបានក្រហមហើយយើងចាក់ពីចូលរមៃចាក់ទឹកខ្នុរទៅជើងប្រេងឆាតោះតោះទៅនឹងដាក់អាឈូកចូលចាអូខេឥឡូវនេះឆាក្អៅឈូករបស់នាងខ្ញុំគឺបានឆ្អិនហើយចាអូខេឥឡូវនេះគឺឆ្អិនហើយនាងខ្ញុំដាក់រួយស្លឹកខ្ទឹមពីលើទៅចាចាអូខេអរគុណច្រើនជម្រាបលាបាយបាយ